ងអងរឿងគូជីវិតមកអើយបងរឿងពីអតីតពិនជាខងឆ្កអូនស្ដាយខ្លាំងណាស់ណាអាចារ្យស្មៃស្នងមកអើយបងប្រអូនតើម៉ែមកបលិញសន្យាព្រះចិនព្រះព្រំអង្គលោកទេវតាលោកអើយលោកជួយបណ្ដាញសង្ខារឲ្យខ្ញុំសឹងផ្សៃជាទីក៏អល់ប្រជា